គេហៅថាផ្ទះដែលចូលបណ្ណាចេញប៉ុណ្ណោះបាទនេះគឺផ្ទះរបៀបនេះទីមួយនេះយើងឧទាហរណ៍ថាផ្ទះចឹងទ្វារចូលទៅនេះក្តីទ្វារចូលនេះក្តីទ្វារចូលនេះក្តីបាទយើងឈរពីទ្វារនោះទៅឃើញជាងក្រោយឈរពីទ្វារនេះទៅចូលជាងក្រោយទ្វារអឺឈរទៅនេះទៅឃើញជាងក្រោយឬក៏មិនឃើញជាងក្រោយទេចម្ងាយនេះវាលើសពី8ម៉ែត្រពី8ម៉ែត្រឡើងបាទផ្ទះប្រភេទនេះគេហៅថាផ្ទះបែកទ្របមានន័យថាចូលប៉ុណ្ណាក៏ចេញប៉ុណ្ណឹងទៅបាទអត់មានសល់លុយទេប៉ុណ្ណឹងនៅល្មមទេមួយប្រភេទទៀតដែលកាន់តែធ្ងន់ធ្ងរទៅទៀតគឺអញ្ចឹងឧទាហរណ៍ទ្វារណាមួយបាទទ្វារណាមួយក្នុងចំណោម3ទ្វារហ្នឹងទៅអញ្ចឹងទៅបាទនៅអាទ្វារក្រោយវាចំអញ្ចឹងពីមុខទៅមើលឃើញទ្វារក្រោយបាទអាហ្នឹងវាមិនត្រឹមថាចូលបណ្ណាវាចេញប៉ុណ្ណឹងទេបាទមានន័យថាវាចេញច្រើនជាងចូលគេហៅធ្លាយធ្លាយបាទមានអ្វីនៅក្នុងហ្នឹងវាធ្លាយទៅអស់អញ្ចឹងហើយបាទបានជាវាមិនសល់សាច់ប្រាក់បាទមានន័យថាបាទវាអត់មានអីអប់រំបន្ទុំជោគជតារាសីម្ចាស់ផ្ទះឲ្យឡើងខ្ពស់ដើម្បីទទួលជោគជតារាសីបាទនឹកឃើញតើពីចំណាយទៅនេះចំណាយទៅនោះជួនកាលអាលុយមិនទាន់បានដល់ក្នុងដៃផងនឹកឃើញពីរឿងចាយគេហៅចាយប្រាក់អនាគតហ្នឹងណាបាទនេះជាផ្ទះប្រភេទមួយដែលចូលបណ្ណាចេញប៉ុណ្ណឹងបើវីដេអូនេះមានប្រយោជន៍សូម share បន្តដើម្បីចែកគ្នាដឹងឮនិងធ្វើការសិក្សា ឆ្នាំ